តែខុសគ្នាឆ្ងាយណាអូនណា បាញ់បដាផ្នែកផ្កានេះ បាទនេះបងនេះបងឯងនេះផ្លែកនេះមុននឹងលឿងចឹងហ្នឹងនឹងលឿងចឹងដូចស្បងលោកចឹងហ្នឹងលឿងអនុស្សាវរីយ៍នៅសល់ប៉ុណ្ណឹងទៀតចឹងបន្ទាប់នេះមកដល់សប្ងៃនេះខ្មៅចេះនេះខ្មៅអស់លេងហើយខ្មៅអស់លេងហើយចឹងបន្ទាប់ពីបានអឺកែកុនហើយជាពិសេសដីរបស់គាត់ដីសបងអូនអើយសាច់សស្គុះហ្មងសាច់សស្គុះតែឥឡូវខ្មៅអស់ហើយហើយស្លឹកនេះដើមត្រេននេះត្រៀមយកផ្កាយកផ្កាហើយបន្ទាប់បានអឺកែកុនដោយសារអំណាចនៃ Gen Up បងប្អូន Gen Up 2លីត្រ ហ្វូលូ2គីឡូជាមួយនឹងអឺយូមិកកាលីបងប្អូនយូមិកកាលី1គីឡូវាស្លឹកខ្មៅមែនតើបងប្អូនខ្មៅហើយសម្រាប់ប្រភេទជីគ្រាប់ដាក់ដីគឺប្រភេទ complex យ៉ារ៉ា complex ក៏ដូចជាយូតាបងប្អូនណាយូតាហើយសម្រាប់ទៅលើស្លឹកលើស្លឹកយើងអនុវត្តបាញ់លើស្លឹក គឺប្រភេទអឺ casing combi 1 micro strong carboron ឥឡូវចាប់ផ្ដើមស្លឹកខ្មៅជាមួយអស់ហើយហើយចាប់ផ្ដើមមកផ្កាខ្លាយខ្លះហើយនេះបងប្អូនអើយផ្កាខ្លះហើយនេះនេះផ្កាផ្កាខ្លះហើយអូផ្កាសងស្រងចឹងអរគុណពុកម៉ែបងប្អូនអរគុណ